Ayun. Yo. Oy. Bale oy me ho. No janu lư oy riech. Riech ne vai chou kmal. Mo oy yun. Yo. Bale lư oy yun. Oho. Ba du. Ba lư oy me ho. ខ្សែត្រាពីដូចបច្ចុប្បន្នត្រាយុនបាយ៉ាបាលើកឲ្យមេងហួងខ្សែត្រង់នៅលើបាលើកឲ្យមេងហួងខ្សែត្រង់នេះបាយ៉ាបោះឲ្យយុនយុនបាលើកឲ្យមេងហួងយ៉ាណូលើកឲ្យរៀងរៀងត្រាវាឲ្យបាលើកឲ្យយុនយុននេះអូហូត្រាមេងហួងឲ្យយុយកែមេងហួងវាយនេះជុំបាបងលាក់អូ Ajun, Jun bay tuôn bang Ajun, đục chân bông nên chỉ môi. Ôi, mê huông cho cả đàn lò mình. Bà lương ai mê huông, bà nên lương. Ajun tra về chơi sớm về, ôi chơi sớm về mê huông. Chúng muốn mà chơi thằng nào mê huông. Bà lương ai đục, đục này bà tuôn bang bà thứ hai bà đục bà tuôn bang bà thứ hai. បាទសិវាលើកចេញពីសមត្ថភាពមកមកលើកមកជួរថ្នាក់យើងឡមែនទេបាទយ៉ាណូលើកឲ្យរៀងរៀងបងអ្នកអាយុយកបានឡមេហួងទៅពេញអូយោចាំវាលើខ្សែតែម្ដងមែនទេបាទចាំវាលើខ្សែតែម្ដងឡមែនទេមកមេហួងឥឡូវនេះបន្ទុបាទ3ស្មើ បាទបន្ទុ3ស្មើបងប្អូនណាបាទបន្ទុ3ស្មើបាទឥឡូវសេវាលើកចេញពីឌូឌូមកជួរថ្នាក់យន្តអាយុមកវិញជួយអត់បានទេយន្តចាប់សេវាឌូអត់បានទេបងប្អូនប្រិមមយើងបាទចាប់សេវាយន្តអត់បានបាទចាប់សេវាឌូអត់បានទេបាទសម្បត្តិយន្តបាទឥឡូវបន្ទុ4បាទខាងឌូបាន4ឥឡូវសេវាលើកចេញពីបាទសម្បត្តិឌូ สมัดดูมาเจอทนายยืนรอเหมือนเดิมบ้านนี่ลึกเอายืนโย่โหยบ่ยืนมาตอบรอเหมือนเดิมบ่ยืนสายสายไว้รอมาครบนี่บ่าเตียนละเสวาปียืนทรวดมาเจอทนายดูโอ้โหบ้านเลยเอาเมย์โฮ่ใจเน่นนำรอเมย์โฮ่ดักรอมาเมย์โฮ่นี่บ่ดักรอเหมือนเดิมบริมมือยังบ่ดักรอเหมือนเดิม เอาแต่จับสวีบ้านมานะบ่าเอาแต่จับสวีบ้านอย่าเมินเมยงวายอย่าเมินเมยงปนัดอย่าเมินนะบ่ามาได้เทศนาบรรทออ่ะสิว่าลือจริงปีสมัดดูบ่นะบ่าดูมาจูทนายยืนล้อมเหมือนเต้นบ่ายานูยานูลืออะไรเรียกเรียกเนี่ยไว้จูกมาบ่าช่วยบ้างไงบ่าใบบ้างจริงใครนะบ่าใบบ้างจริงใคร เซวาเตอร์ให้ปีจุนเตะฟิเล่บัตเตอร์ให้ปีจุนตูตีจับปีเนตินเนตนาเตอร์นะบ่าอะไรเซวาลือเชิงปีลูกในโจทนาลอมเรียนเรียนบ่าลือกอายุนยุนตราเวลลอมเมนเทนบ่ายุนพร้อมเตรียมฟิเล่บ่าเมย์ฮงของได้ปลายเซวาเตอร์ถึงโน่นถึงโน่นเชิงกระไรจำสบายเจอเนตเตอร์สนา บาลานิสิวาลือเชิงปีลือเชิงปีสมัดดูมาโจทนาเรียนรอเหมือนเดิมยานุบอเอายืนยืนสายตรังมาตั้งรอเหมือนเดิมมายืนสายสายโอ้โหบ้าบาลานิสิวาปียืนแต่มาโจทนาดูว้าวโลดจอดแน่ อัดชนะบองเปรียตีสมารีอัดชนะบองเปรียตีมาอัสนาคลุนไหนมาสมารีอัสนาคลุนไหนเนี่ยมาจัดชนะบองเปรียมาละสิวาลึกหอยปีดุกสายตรังนี่สี่ยุนมาเตะเฮ้ยสี่ยุนมาเตะเฮ้ยบริมเยี่ยงแบบปีสมัดดุก บาลานี่เป็นตัวลางพรำน้อยนะพรำตัวหลังใบเสวาลือเชิงปีดูมาในโจทนาเรียงรอเหมือนเดิมบาลานี่ลือเอายุนโอ้โหยุนไตรล้อปริมมันจะมายุนไตรล้อนะบ้าไตรล้อนนะบายุนสายสายนี่มาเสวาตื้อหายมาโจทนาดูไอ้ยักษ์โลดจัดบาลอยเมย์ฮวงบ้าไปบางเชิงกระไรแต่หายบางเมย์ฮวง
បាទបែកបាំងចេញក្រៅទៅហើយឥឡូវសេវាលឿនចេញពីដូមកជូធនរាយឡមមែនទែនយ៉ាណូយ៉ាណូបោះឲ្យយូនយូនបោះមុខនេះបាទដូកចូលយកមិនទាន់ទេបាទដូកចូលយកមិនទាន់ទេឥឡូវសេវាពីយូនដូចយូនដូកយកបានមកតែមេងហួងជាប់បាំងរៀងបាត់ទៅហើយអូយដូកចាប់សវិក៏ល្អបាំងរៀងក៏មិនធម្មតាអូអស្ចារ្យណាស់អស្ចារ្យណាស់មកក្របនេះបាទឥឡូវនេះពិន្ទុបាទពិន្ទុឡើង4ទៅហើយណាបាទ4ទល់នឹង5បាទសេវា2យូនធូនធូនមកចូលធ្នល់ឡំតែបាទឌូកបាទលើកឲ្យមេងហួងខ្សែត្រង់នេះដាច់បាត់ទៀតហើយឲ្យតឡុងឡុងឲ្យមេងហួងបាទមេងហួងតបឲ្យមើលបាទបាទសេវាលើកចេញ2ឌូកអូយូយណាស់មកស៊ីរៀបបាត់ទៅហើយស៊ីរៀបបាត់ទៅហើយបាទវ៉ាវបាទឌូកមកស៊ីសេវារៀលបន្ទូឡើង6ហើយបាទណាបាទ6ហើយបាទមកសុំស្រាសៀងសសុទ្ធសេវានេះល្អមែនទេបាទពីឌូកមកចូលត្រាយុនបាយះបាទរៀបរៀបខ្សែត្រង់នៅល្អមែនទេបាទរៀបអូហូយបាទរៀបហើយល្អមែនទេមកក្របនេះបាទមេឃហួងបាំងអត់ទៅទេបាទឥឡូវសេវាលឺចេញពីបាទស្មាត់យុនស្មាត់យុនទៅធ្លួតយុនមកចូលថ្នាក់មេឃហួងអាយ៉ាបាទឲ្យមេឃអូវាយចេញក្រៅបាត់ទៅហើយបន្ទូ5មកពុករីមនេះបាទ5 5ទល់6 5ទល់6ពីយុនមកចូលថ្នាក់ឌូអាលឺឲ្យមេឃហួងខ្សែត្រង់នេះបាទយ៉ាណូយ៉ាណូផ្ដួលយកបាល់ឡើងមិញបាទផ្ដួលយកបាល់ឡើងម្ដងបាទយ៉ាណូបាទគ្រាន់តែដាក់យ៉ាណូមួយគ្រាន់តែកំ pl ែងចែកជូនប្រិយមិត្តយើងទាំងសាណាដែរបាទបាទឡាសេវាលឿនអូយយល្អមែនទែនមកពីឌូកបន្ទូឡើង7បាត់ទៅហើយបន្ទូឡើង7បាត់ទៅហើយអូយអស្ចារ្យណាស់បាទពីឌូកអស្ចារ្យមែនទែនបាឡាសេវាពីឌូកនេះមកល្អមែនទែនយ៉ាណូបោះឲ្យយូនយូនធ្ងន់ធ្ងន់ណាស់ធ្ងន់ធ្ងន់ណាស់ពីស្មាត់យូនស្រែស្រែសេវាពីយូនធ្ងន់ធ្ងន់មកចូលថ្នាក់មេងហួងអើយលោកលើកឲ្យមេងហួងវាយបែកបាំងរៀបបាត់ទៅហើយអូហូយបាទពីលើកបាំងតែម្ដងមកក្របនេះបាទមេងហួងឥឡូវនេះសេវាលើកចេញពីបាទស្មាត់ឌូកស្មាត់ឌូកមកខ្សែត្រង់មកចូលថ្នាក់មកវេក្រោយបាត់ទៅហើយអាយុបន្ទូ8 8ទល់នឹង5ធ្វើការដូលីង8ទល់នឹង5ធ្វើការដូលីងហើយអាយុអាយុជួចចិត្តមែនទែនមែនណាបាទជួចចិត្តមែនទែនបាទគូនេះចាំមើលតើឌូកមេងហួងបងវិរៈឬក៏បាទស្មាត់អយុនបាទស្មាត់រាជអានឹងយ៉ាណូទទួលចេញជំនះបាទឥឡូវនេះសេវាលើកចេញពីស្មាត់អយុនស្មាត់យូនមកចេញក្រៅបាត់ទៅហើយណាបាទស្មាត់យូនចេញក្រៅបាត់ទៅហើយឡាសេវានេះត្រួតលួនមកចូលថ្នាក់ឌូកអាចចូលថ្នាក់រាជបាទនេះលើកឲ្យយូនទូលបាំងមកក្រោយបាទទូលបាំងមកក្រោយអាឡេនេះសេវាលើកចេញពីស្មាត់ឌូកបាទស្មាត់យូនអធិស្ឋានបាទស្មាត់យូនមកតាក់ពីលើបាទសេវាទៅឲ្យមកចូលថ្នាក់រាជបាទលើកឲ្យរាជរាជរាវអយោយបងភិរៈសវ័យអត់បានទេមកក្របនេះបាទដាក់កញ្ញាំយកតែម្ដងបាទអត់គាត់រៀនដាក់ថ្នាក់បាទគាត់រៀនដាក់ថ្នាក់គាត់ដាក់កញ្ញាំមកឲ្យបងភិរៈឥឡូវនេះសេវាលើកចេញពីយូនមកចូលថ្នាក់ឌូកឡមែនទេបាទលើកឲ្យមេងហួងពីលើកបាំងតែម្ដងបាទមេងហួងឥឡូវនេះសេវាទៅហើយអូយយបាទចូលធ្នារីបាទលឿនឲ្យរៀននេះវាយទូលបាំងមេងហួងបាត់ទៅហើយទូលបាំងមេងហួងបាត់ទៅហើយបាទឥឡូវនេះសេវាលឺចេញពីបាទស្មាត់យុនស្មាត់យុនល្អមែនទែនបាទស៊ីឌូកបាត់ទៅហើយស៊ីឌូកបាត់ទៅហើយប្រិមែនបាទស៊ីឌូកបាត់ទៅហើយបាទសេវាលឺចេញពីស្មាត់យុនអូមកចេញក្រៅបាត់ទៅហើយបាទមេងហួងក៏លឹបតាន់អ្ហ្មងមិញបាទមេងហួងលឹបតាន់បាទនេះសេវាលឺចេញពីស្មាត់ឌូកនេះល្អមែនទេបញ្ចូលកញ្ញាមរីកញ្ញាណូលឺឲ្យរៀបរៀបត្រាវាអោយជួយម
ាគ្រាប់នេះសវ័យអត់បានទេពីបងភិរៈវ៉ាវកាន់តែកាច់ទៅកាច់ទៅហើយប្រិមត្តទស្សនិកជនកាច់ទៅកាច់ទៅហើយបាទលោកមីរីរីទស្សនាការប្រកួតបន្តសេវាលឺចេញពីសមត្ថយន្តម៉ាត់យូនមកខ្សែត្រង់នេះបាទតាក់ភ្លេតទៅហើយណាបាទតាក់ភ្លេតទៅហើយអាឡានេះសេវាលឺចេញពីទូកល្អមែនទេមកជួធនាយន្តបាទលឺឲ្យរៀបរៀបណាស់អូយយល្អមែនទែនបារីងបាទល្អមែនទែនមកសមត្ថរីងអត់ទាន់ជាប់ទ្រពទេពីរីងតែខ្ញុំជាប់ទ្រពទេហើយបាទពីយន្តបាទសេវាលឿនចេញពីយន្តមកជួធនាឌូកល្អមែនអូយឆ្លងនៅរីងដាក់ផ្លាប់តែម្ដងប៉ុណ្ណឹងបាទរីងដាក់ផ្លាប់តែម្ដងអបិញមិញបាទអត់មានទុកយូរទេអត់មានទុកយូរទេបាទឥឡូវនេះសេវាលឿនចេញពីសមត្ថយន្តសមត្ថយន្តបាទស៊ីសេវាមេញហួងបាត់ទៅហើយឥឡូវពិន្ទុឡើង8ស្មើ8ស្មើទៅហើយណាបាទ8ស្មើទៅហើយជួចចិត្តមែនទែនបងណាបាទជួចចិត្តខ្លាំងណាស់បាទការបាទឡាសេវាលើកមកហើយណាពីយឿនបាទជួចត្រាមេញហួងបាទលើកឲ្យមេញហួងមេញហួងណែបែកបាំងរាជទៅហើយបែកបាំងរាជទៅហើយសេវាពីឌូកល្អមែនទេមកជួត្រារីកអាលីកអាយុនយុនណាស់អូហយធ្ងន់ធ្ងន់មែនទេមកពីសមត្ថយន្តស្រែស្រែធ្ងន់ណាស់បងប្អូនប្រិមិត្តបាទស្ងួតធ្ងន់ណាស់បាទលើសេវាលើកចេញពីសមត្ថយន្តបន្ទូ8ស្មើណាស់ឈូតកមកគ្រប់ពីយន្តល្អមែនទេបាទល្អមែនទេឥឡូវនេះបន្ទូបាទ9បាទ9ទល់នឹង8អាយ៉ាយន់ចង់បិទឌូកហ្នឹងមេញហូនត្រឹមបន្ទុក8ហ្នឹងឬក៏យ៉ាងណាបាទឥឡូវនេះសេវាលើកចេញពីសមត្ថយន្តមកក្របទៀតបងប្អូនយន់មកក្របទៀតត្រាវានេះដាច់គេឌូកបាត់ទៀតហើយឌូកចាប់សេវាយន់អត់បានទេបងប្អូនហើយចាប់សេវាយន់អត់បានទេបាទល្អមែនទែនបាទសម្រាប់បច្ចេកទេសវាយសេវាជួយតកពីសមត្ថយន្តស្រែស្រែល្អណាស់បាទល្អណាស់បងប្អូនល្អណាស់បាទសេវាលឺចេញពីសមត្ថយន្តមកជួធនាឌូកល្អមែនទែនបាទនេះលឺអើយយបោះពីឌូកល្អមែនទែនបាទឌូកបោះល្អស្វ័យបិទប៉ាសេស្ទើអមិញមិញបាទឌូកបោះល្អមែនទែនបាទឥឡូវឌូកក៏ដូរទីតាំងវាយសេវាប្រិមិត្តយើងបាទសេវាលឺបាទសេវាត្រៀមលឺចេញពីសមត្ថឌូកបងប្អូនយើងបាទបាទសេវានេះទៅចេញក្រៅបាត់ទៅហើយបាទចេញក្រៅបាត់ទៅហើយសុខវាន់មកអត់មកសម្រាប់ទៅអំរេចមកបាទនេះទៅស្នាមកម្មបាទសេវាលឺចេញពីសមត្ថយន្តបងប្អូនបាទចេញមកហើយបាទពីយន្តសមត្ថយន្តខ្សែត្រង់នេះដាច់បាត់ទៀតហើយបងប្អូនដាច់បាត់ទៀតហើយសេវាល្អម្លេះបាទសេវាឡងម្លេះបាទបន្ទូ10ទៅហើយប្រិមិត្តយើងបាទ10បាទ11ប៉ុណ្ណាបាទ11ទល់នឹង8បាទ11ទល់នឹង8បាទ8ធ្វើការរូលីងនៅតែ8មិនទាន់ឡើងបន្ទូទៀតទេបងប្អូនប្រិមិត្តយើងបាទមិនទាន់ឡើងបន្ទូទៀតទេបាទសេវាលើកចេញពីយន្តជូតកមកក្រត់នេះបាទចូលត្រមេញហួងអាយុយកែមេញហួងវាយនឹងចូលសវេយន្តអត់នៅទេ3ម៉ែត្របាទល្អមែនទែនបាទបាក់ខេ15អូសផ្លាស្រីខេ17នេះបាទបងអូនគួរណានេះបាទឥឡូវនេះបងប្អូនមិត្តយើងបាទទស្សនាការប្រកួតបន្តទស្សនាការប្រកួតបន្តបាទឥឡូវសេវាលើកចេញពីឌូកឌូកទៅល្អមែនបាទចូលធនយន្តបាទនេះលើកឲ្យយន្តយន្តនេះវាយទូលបាំងសវេបានពីឌូកមេងរួងលើកឲ្យឌូកឌូកណាចេញក្រៅបាត់ទៅហើយអើយឌូកអើយស្ដាយណាស់បាទឌូកបាល់ពិន្ទុណាពិន្ទុត្រីឡើង9បាទឌូកវាយចេញក្រៅអាយុយអាយុយបាទឥឡូវនេះសេវាលើកចេញពីបាទសមត្ថយន្តយន្តមកជួធ្នាក់ឌូកឡមែនទែនបាទបងលាក់អូ
យហើយយ៉ាណូយ៉ាណូកិច្ចកិច្ចមកក្រុមនេះកិច្ចដូចអីចឹងនេះមកកិច្ចដល់កបាទយ៉ាណូបាទអត់សវេមានកិច្ចចាំតាកិច្ចហ្មងបាទពេលដូចញុនមកចូលថ្នាក់បាទនេះលើកឲ្យយុនត្រាវៈក្លៃអូយបាទត្រាវៈក្លៃល្អមែនទែនបាទយុនបាទនេះបងប្អូនបាទសេវាលើកចេញពីលើកចេញពីសមត្ថយុនត្រាវៈនេះចេញក្រៅបាត់ទៅហើយបាទយុនឥឡូវនេះសេវាលើកចេញពីលើកចេញពីឌូកនៅស៊ីសេវាយុនបាត់ទៅហើយស៊ីសេវាយុនបាត់ទៅហើយបន្ទូឡើង9ទល់នឹង11បាទសេវា2ឌូកចោះកណ្ដាលបញ្ចូលថ្នល់យុនបាទលើកឲ្យយុនយុនវាយទូលបាក់អូយយឌូកចាំទងមិនបានទេស្វិតស្វាញមែនទែនប្រិមិត្តយើងបាទស្វិតស្វាញមែនទែនឡោឡោខ្លាំងប្រិមិត្តយើងបាល់នេះសេវាលើកចេញពីបាទសមត្ថយុនសមត្ថយុនមកចូលថ្នាក់ឌូកឡនណាបងប្អូនបាទលើកឲ្យឌូកនេះឌូកនេះឡនណាបាទឌូកខ្ចីញញមកគ្រប់នេះបាទស្វាពីឌូកទៅចេញក្រៅបាទទៅហើយបាទឌូកចេញក្រៅទៅហើយបាទបាទដូរទៅខាងយុនវិញបាទបាទសេវាលើកចេញពីសមត្ថយុនសមត្ថយុនមកចូលថ្នាក់អាយ៉ាបាទលើកឲ្យមេហូកអូចូលសវេមកវិញឡងមែនបញ្ញានោះសវេបានមកគ្រាប់ហើយមេហូកមកគ្រាប់ទីបែកបានចេញក្រៅអាយយយ៉ាណូមកគ្រាប់នេះសវេបាល់បានល្អណាស់បាទល្អណាស់បងប្អូនប្រិយមិត្តយើងបាទល្អណាស់សេវាទៅតាក់ប្លេបាត់ទៅហើយបាទដូចបាទតាក់ប្លេបាត់ទៅហើយបាទសេវាលើកចេញពីសមត្ថយុនមកចេញក្រៅទៅហើយបាទយុនចេញបាទពីឌូបាទទៅតាក់ប្លេទៅហើយបាទឌូបាទសេវាលើកចេញពីសមត្ថយុនសមត្ថយុនមកអូចូលថ្នាក់មេញងអត់ដែរទេមេញងចាត់សេវាយុនអត់បានបន្ទូឡើង12ទៅហើយណាបាទ12ទល់នឹង9ឥឡូវទូឡើង12បាទ12ទល់នឹង9ពេកបាទធ្វើឲ្យញូនយកបានទេបាទទស្សនាបន្តជាមួយនឹងការប្រកួតទៀតបាទសេវាលើកចេញពីសមត្ថយុនសមត្ថយុនមកឃើញមេញហួងនេះជាមួយអូយមេញហួងចោះកណ្ដាលល្អមែនទែនបាទមេញហួងបាទយុនចង់សេចនេះគឺតាប់តារហមេញហួងទេប្រិមិត្តបាទបាទរត់តែមេញហួងទេបាទសេវាលើកចេញពីមេញហួងខ្សែត្រង់មកចូលថ្នល់ល្អមែនទែនរេជបាទលើកឲ្យរេជរេជបោះអូហូយបាទរេជមកក្របនេះអត់ហ៊ានវាយទេអត់ហ៊ានវាយទេបាទឃើញបាំងឌូកប្រិមិត្តបាទឃើញបាំងឌូកបាទសេវាលើកចេញពីយូនមកចូលថ្នាក់ឲ្យយូនឌូកមេញហួងលើកឲ្យឌូកឌូកបច្ចេកទេសឲ្យយូនអាចារ្យនោះយកបានបាទលើកឲ្យយូនយូនវាយចេញក្រៅបាត់ទៅហើយបាទយូនយូនឡើងវាយឆ្វេងវាយចេញក្រៅទៅហើយបាទវាយចេញក្រៅទៅហើយសេវាពីមេញហួងឡាមែនទេមកមេញហួងឥឡូវនេះបន្ទូឡើង10ទៅហើយបាទ10ទល់នឹង12បាទឥឡូវសេវាលើកចេញពីមេញហួងអូយយមកចូលថ្នាក់យុនបាទនេះលើកឲ្យយុនចូលត្រាវាចូលស្វេមេញហួងអត់នៅទេបាទស្វេមេញហួងអត់នៅទេបាទឥឡូវសេវាលើកចេញពីសមត្ថយុនយុនមកខ្សែត្រាចូលត្រាមេញហួងនេះបងជាងបាត់ទៅហើយមេញហួងចាប់សេវាយុនមិនបានទេបាល់ប៉ាត់ភីលេបាល់ប៉ាត់ភីលេបាទបាល់ប៉ាសំណាញ់ហ៎បាល់ប៉ាសំណាញ់អ្ហ៎មិញមិញជាន់ខ្សែហ៎ជាន់ខ្សែបាល់ជាន់ខ្សែមកណាបាទបាល់ជាន់ខ្សែទេសេវា2មេញហួងណាស់ប្រិមត្តទស្សនិកជនយើងសេវាទៅមកតោនអូហូ
mùi bần tụ đập mùi đập mùi tôi lên đập pi mà bạn bà đập mùi tôi lên đập pi đập pi mê uống mà tới trên cây bát tài là trên cây bát tài cô này bọc vô đôi khi nè song vát chấp sê va đôi khi nè và chấp sê va mình ban tế riêng bị bạn mình tài hơi bần tụ đập pi tôi lên mùi đập bay vậy thôi đó đập pi đập pi đập mùi ok là sê va pi vốn mau tiệp vừa lê bát tài bà vốn tiệp vừa lê bát tài kia là say ôi mềm huông này vai chăng chăng trên cái bát đại mà mềm huông bà đây sĩ vali trên phi sư mặt dươn mặt dươn ôi dươn ắt dơ con rê ắt dơ ôi sợ này nàng bà xê mà cỏ mày mới ắt chui kia à lên bần tôi lăng đập bay đại hai nha bà đập bay tôi lăng đập mùi đập bay tôi lăng đập mùi à dươn đập bay mà nha bà đập bay đập mùi bà là sĩ vali trên phi mặt dươn ôi dươn mềm huông cho bà lón nàng mà cỏ đi bà lương anh mình huông mê huông tiên xài trăng thương nguồn bì mê huông nê ơ cha mê tên sẽ bà phi mê huông mà chơi thân rì dàn ô lương à rì tu băng nà chì kè bát tài hơi nà chì kè băng rẹ bát tài hơi ôi băng rẹ hơi sài nà mà cọp nì bà dô ọt màn dô ba lạt màn thì nà chì kè bà tu băng bà tu băng sạch đu hay nắng mà cọp mày mình bà đây tên sạch bàn to sẽ bà lưu trên phi sạch dân mà chơi thân mê huông ôi dôi bà lương anh mê huông nô ว่าปีลือบางริกแต่เรามาเมยหงดำนาวมุยมุยหลบวดหลบวนดำและเตสนาปอนตอทุกทุกในมาโจทรายุนอายุยมาลือเอายุนราเวียนในหล่อนนะมาปีสมัดยุนใส่ใส่หล่อเมนเทนนะมาหล่อเมนเทนและเสียบปีโยนในดุจโยบานไม่ห่วงบอกฮานลองไม่ได้ดุจดุจเตี้ยมาช่วยมาช่วยถนอมมาโยนมาในลึกเอาโยนตราเวชโจสเวยโยโอโจสเวยไม่ห่วงนาทีโจสเวยไม่ห่วงนาทีเป็นตัวหลังดับปูนบัตรไฮดับปูนตัวหนึ่งดับมุ้ยมาดับปูนตัวหนึ่งดับมุ้ยเป็นมายังไงเราเสียบาลือจนปียืนยืนชุดตะกอนในบัดดุกย้อนมากระไรในใส่ปาเตไฮใส่ปาเตไฮเชยชุมเนียเชยชุมเนียปานเตลือสมัดยืนสมารีจะให้นางยานุย้อนชุมเนียดุกเมย์ห่วงให้นางบอกไปเรียกได้ประตูดับแรมตัวหลังดับมวยมาดับแรมตัวหลังดับมวยบางปุ่มในเมย์ยังมาโอ้จูจัดไม่เต้นนั่นหมายจูจัดไม่เต้น